គេមកបោកយើងបានមិនមែនយើងល្ងងទេ គេអ្នកបោកយើងនៅទេអ្នកល្ងងដែលគាត់បោកមនុស្សល្អថ្ងៃមុខថ្ងៃក្រោយទៅគាត់លែងនឹងបានជួបមនុស្សល្អដូចយើងហើយ។ ហើយសម្រាប់មនុស្សទៅមនុស្សយើងនៅពេលដែលមានបុគ្គលណាមួយមកបោកប្រាស់យើង មានអ្នកដទៃច្រើននិយាយថាមកពីយើងល្ងងបានគេបោកយើងបាន។ តាមពិតពាក្យនេះមិនទាន់ត្រឹមត្រូវទេបាទ។ អ្នកដទៃគេមកបោកយើងបាន មិនមែនមកពីយើងល្ងងទេ មកពីអ្នកដែលគេបោកយើងនោះគេអ្នកល្ងងខ្លួនគេ។ មូលហេតុម៉េចដែលអាត្មាថាល្ងង? ពីព្រោះគាត់មកបោកប្រាស់ចំពោះមនុស្សដែលស្មោះត្រង់ជាមួយគាត់ គាត់មកបោកប្រាស់ចំពោះមនុស្សដែលចិត្តល្អជាមួយគាត់។ អញ្ចឹងយើងមិនល្ងងទេ អ្នកដែលបោកយើងនោះហើយដែលជាអ្នកល្ងង។ អញ្ចឹងត្រឡប់មកវិញថាគេបោកយើងមិនមែនយើងល្ងងទេ គេអ្នកបោកយើងនៅទេអ្នកល្ងងដែលគាត់បោកមនុស្សល្អថ្ងៃមុខថ្ងៃក្រោយទៅគាត់លែងនឹងបានជួបមនុស្សល្អដូចយើងហើយ។ ហើយសម្រាប់មនុស្សយើងដែលគេបោកម្ដងហើយ ក៏គ្មានផ្លូវឲ្យអ្នកនោះមកបោកយើងម្ដងទៀតដែរ។ នៅក្នុងធម៌ព្រះអង្គសម្ដែងពោលថា យើងមានកម្មជាមួយគ្នា ពីពេលមុនមុនមកយើងធ្លាប់បោកប្រាស់គេដែរអញ្ចឹងណាបើអញ្ចឹងមកជាតិហ្នឹងគេតាមចងកម្មពៀយើង គេបោកប្រាស់យើងវិញអញ្ចឹងទៅ។ អានឹងក្នុងធម៌ណានឹងចូលរួមចែកលេខធម្មទានប៉ុណ្ណឹងបើអនុមោទនី។